ជត់ឡើងសេដ្ឋីលាហាលហើយពីបំផតផនចំរើនកំពុងតែលបីនិងសម្្រាច់ចោះកងត្រាជាមួយនឹងផលិតកម្មមួយរយៈពេលដល់ទៅដែរបងប្អូនជាទីគោរពរាប់អានបែបប៉ុនជាមួយនឹងលោកផនចំរើននៅក្នុងពេលថ្មីថ្មីនេះស្រាប់តែមានដំណេកតំណងជាមួយនឹងបងភ្លេងមេឌៀដែលត្រូវបានគេស្គាល់ថាជាផលិតកម្មមួយកំពុងតែលបីថត MV ជាមួយនឹងករណីថតចម្រៀងឲ្យតារាចម្រៀងលបីលបីមួយចំនួន ត្រាប់តែឥឡូវនេះជាប់កង់ត្រាជាមួយនឹងបងភ ਲੇ មមេឌៀបានជាពិសេសនោះធ្វើឲ្យម្នាក់ម្នាក់ទូនឹងការចាប់អារម្មណ៍ព្រមព្រមគ្នានឹងកោតសរសើរថាវ៉ាវក្រនតែសំឡេងពិរោះលក់លីហាលដាច់ឥឡូវនេះក៏មានផលិតកម្មមួយបានផ្ដល់ឱកាសឲ្យផនចម្រើនដែលជាអភិជនលីហាលថែមទៀតផងដូច្នោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ Subscribe នឹង Like បានបាយទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតបើយើងនិយាយអំពីអភិជនលីហាលបងប្អូនទំនងប្រកបជាបានជ្រាបចាច់ជាងមិនខានទេក្នុងមួយរយៈចុងក្រោយនេះកំពុងតែល្បីសរសើរលើបណ្ដាញទំនាក់ទំនងសង្គមថាមានមនុស្សតាមជួយជាបន្តបន្ទាប់ក្រោយពេលដែលឃើញអ្នកលក់លីហារូបនេះកំពុងតែមានសម្លេងពីរោះនិងមានការខិតខំប្រឹងប្រែងតស៊ូនៅក្នុងជីវិតពពពេញដោយអត្តន័យ យ៉ាងណាក៏ដោយការតស៊ូប្រឹងប្រែងរបស់អ្នកល ুক លៀនេះធ្វើឲ្យម្នាក់ៗបានកាត់សោរសាររហូតដល់ឋានៈស្រឡាញ់ផ្ដាល់ឱកាសឲ្យចូលបម្រើការងារនៅក្នុងវិស័យសិល្បៈនិងរហូតដល់មានក្រុមហ៊ុនមួយចំនួនហៅទៅដើម្បីចូលរួមជួយលក់និងជាតំណាងចាយចាយរហូតមិនត្រឹមតែប៉ុណ្ណោះដល់ឋានៈមានអ្នកប្រកាសផ្ដាល់ឋ ාවිත ការរហូតដល់5000ដុល្លារថែមទៀតផងប៉ុន្តែរហូតមកទល់នឹងពេលនេះ ស្រាប់តែចុះឡើងចុះឡើងជួបកងត្រាជាមួយនឹងផលិតកម្មមួយនេះបានពាក់ព័ន្ធជាមួយនឹងករណីអ្នកលួចល ih ាជិតឡានសិទ្ធីនឹងកំពុងតែចុះកងត្រាយ៉ាងរលូនជាមួយនឹងបងភ ਲੇ ងមេឌៀដែលត្រូវបានគេស្គាល់ថាជាអ្នកថតបទចម្រៀងបែប Cover មួយរូបដែលកំពុងតែមានឈ្មោះបោះសំឡេងលើបណ្ដាញសង្គមហើយមិនត្រឹមតែប៉ុណ្ណោះក៏កំពុងតែមានការកោតសរសើរដែល បង플레이មេឌៀតែងតែផ្តល់ឱកាសឲ្យដល់យុវជនដែលមានសមិទ្ធិល្អៗបានចូលរួមចំណែកដល់ក្នុងការងារនិងឲ្យក្លាយទៅជាតារាជំនាញប្រចាំផលិតកម្មរបស់ខ្លួនផងដែរសូមជម្រាបផងដែរថាលោកផនចំរើនបានអះអាងថាខ្លួនលោកលៀហានេះអររយៈពេលជាច្រើនឆ្នាំទៅហើយហើយលោកនៅពេលបច្ចុប្បន្នក៏ជាកំឡោះ ម្នាក់មិនទាន់មានគ្រួសារផងដែរនឹងកំពុងតែធ្វើឲ្យនារីនារីជាច្រើនបានចាប់អារម្មណ៍ចំពោះលោកក្រោយពេលដែលប្រកាសលេខទូរស័ព្ទលើបណ្ដាញសង្គមនិងខលញ៉ៃលោកជាបន្តបន្តផងដែរឥឡូវនេះឱកាសកាងារក៏ចាប់ផ្ដើមមានជាបន្តបន្តផងដែរដូចចំណុព័រមីននេះមានបំណងដើម្បីទៅទូបានដល់ព័រមីនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា